ដេកមិនលក់បកមិនហើយទេបងប្អូននេះនឹកឃើញដល់ខតាពាំងចិត្តតែឃ្លានរហូតខតាពាំងតែអត់បានធ្វើសោះតែថ្ងៃនេះសម្រាប់ចិត្តតែធ្វើខតាពាំងហូបអញ្ចឹងណាបងប្អូនបាទសួស្ដីបងប្អូនអរគ្នានេះជាគ្រឿងក្រៅដែលខ្ញុំយកមកធ្វើខតាពាំងបងប្អូនមានសាច់ជ្រូក3ជាន់ហើយនឹងពងមាន់ហើយនឹងតាពាំងបងប្អូនខ្ញុំអត់មានពងទាទេគឺមានតែពងមាន់អញ្ចឹងយកពងមាន់ជំនួសអញ្ចឹងបងប្អូនមុនដំបូងមកខ្ញុំក៏ឡោយស្គរបងប្អូនខ្ញុំយកស្គរមកលក្ខណៈថាយើងប្រឡោយវាឲ្យទៅជាពងក្រងសិនចាំយកខអញ្ចឹងណាចឹងកោចោះកោឡើងវាដើម្បីឲ្យវាឡើងពងក្រងបងប្អូនថាប្រឡងពងក្រងតើស្គរខ្មែរយើងវាឈ្គួយណាស្គរពីងដល់ពេលយកទៅមកខឆ្ងាញ់មែនតើហ្មងឥឡូវបន្ទាប់មកខ្ញុំដាក់ខ្ទឹមបងប្អូនខ្ញុំដាក់ខ្ទឹមចូលវាឲ្យវាឈ្ងុយជាមួយនឹងអាស្គរថ្នោតយើងហ្នឹងបងប្អូនព្រោះថាខ្ញុំអាស្គរខ្ញុំហត់ដងខ្ញុំស្លខហ្នឹងដាក់ស្គរសទេមិនដែលដាក់តែស្គរពីងទេអាស្គរក្រហមទីហ្នឹងប៉ុន្តែលើកនេះខ្ញុំស្គរខ្ញុំខស្គរពីងម្ដងដើម្បីឲ្យវាឆ្ងាញ់អញ្ចឹងណាហើយបងប្អូនបានទស្សនាទៀតឥឡូវខ្ញុំដាំកោវាឡើងពងក្រងឲ្យឈ្ងុយជាមួយខ្ទឹមហ្នឹងហូចហើយមកវាឡើងលក្ខណៈថាខ្លាំងឡើងឡើងពងក្រងខ្លាំងកុំៅយើងពណ៌យើងកុំៅឲ្យខ្ញុំចាប់ដើមដាក់ទឹកថៃចូលទៅយើងកោវាដើម្បីកុំឲ្យវាផ្អែមមុតពេកអញ្ចឹងណាបន្ទាប់មកទៀតខ្ញុំដាក់សាច់ជ្រូកចូលបងប្អូនខ្ញុំឆាវាត្រឡប់ទៅត្រឡប់មកឲ្យវាចូលជាតិជាមួយនឹងអាស្គរយើងដែលយើងយកមកកម្លោចមិញបងប្អូនបន្ទាប់មកយើងផ្អាប់វាទុកមកផ្លែទៅបងប្អូនឲ្យវាអាសាច់ជ្រូកនោះវាបឺតជាតិស្គរអញ្ចឹងណាថាយថែមរិចតិចទៅបងប្អូនដើម្បីឲ្យវាបបាត់ធំក្លិនសាច់ជ្រូកអីចឹងណាណាមួយវាឆ្ងាញ់អីចឹងណាតែយើងកូរវាត្រឡប់ទៅត្រឡប់មកឲ្យវាលក្ខណៈថាសាច់វាចូលជាតិជាមួយស្គរហើយយើងដាក់ត្ពាំងបងប្អូនត្ពាំងនេះគឺប្រភេទត្ពាំងជ្រូកបងប្អូនបាត់ត្ពាំងជប៉ុនបងប្អូនមែនត្ពាំងខ្មែរទេត្ពាំងនោះផ្អែមប្រភេទត្ពាំងផ្អែមពាក្យនិយាយទៅមួយម៉ាត់ចេះថាប្រភេទត្ពាំងផ្អែមឆ្ងាញ់ហ្មងពេលយើងដាក់ខ្មួយខមកគឺឆ្ងាញ់ហ្មងបងប្អូនហើយយើងត្រឡប់វាត្រឡប់ទៅត្រឡប់មកអញ្ចឹងណាខ្ញុំត្រឡប់ឲ្យវាចូលជាតិជាមួយនឹងខយើងអាទឹកខហ្នឹងអាស្គរដែលយើងកម្លោចវាហ្នឹងមកយើងដាក់ទឹកវាប្រមុំលក្ខណៈថាខ្ញុំយកទឹកចង់បានទឹកច្រើនព្រោះថាខ្ញុំចូលចិត្តហត់អញ្ចឹងណាតែខ្ញុំដាក់ពងមាន់4គ្រាប់ចូលផ្លិបយើងកោវាឲ្យលិចសាច់ពងមាន់ហ្នឹងទៅបងប្អូនព្រោះខ្ញុំអាហ្នឹងខ្ញុំស្ងោរក្រៅដាក់ចូលទេហើយយើងកោវាឲ្យវាលិចសាច់ហ្នឹងចូលទៅខាងក្នុងទៅមកស្ទូទៅវាឆ្អិនហើយបងប្អូនឥឡូវខ្ញុំចាប់ដើមដួលដាក់ចានហើយអូយវាទំនងមែនតើបងប្អូនគាត់ឃើញគឺទំនងមែនតើបងប្អូនឥឡូវយើងទៅហូបអស់គ្នាថាឆ្ងាញ់ឬមិនឆ្ងាញ់បងប្អូនបាទជំរាបសួរបងប្អូនអរគ្នាឥឡូវនេះគឺខយើងបានឆ្អិនហើយបងប្អូនគឺខត្ពាំងជាមួយសាច់ជ្រូកហើយនឹងបងទីអឺបងមួនបងទីអត់មានទេនៅជប៉ុនណាទេណាកូអាអានេះទៅបែរនឹងវាដល់មានលង់ទឹកណាទៅបែរដល់អូទៅបែរលើកូនអាអាលើលើកូនមានភ្នំណាតើឡើយលើញ៉ាំហូបដល់នេះអូបងទៅហូបដល់នេះតែឆ្ងាញ់ជាងឆ្ងាញ់ដាក់ពីដល់សោះមើលតាពាំងគោកអាចោលតាពាំងអានេះតាពាំងស្ងូតឆ្ងាញ់ខ្លាំងណាណ៎ណ៎ញ៉ាំមក
ខ្ញុំបានតែញ៉ាំទេបងប្អូនអើយចេះធ្វើម្ហូបទេខ្ញុំដោយមកតាមគាត់ទេកណ្ដឹងតែខ្ញុំពុះវាវាមិនស្អីទេដាក់ធ្វើម្ហូបបងគឺគាត់ទៅខ្ញុំគាត់នៅនោះខ្ញុំទិញគេរាល់ថ្ងៃខ្ញុំទៅផ្សារទិញរហូតហ្នឹងទៀតទិញម្ហូបឆ្អិនមករហូតម្ហូបឆ្អិនមើលសាច់ចៀនអឺមកប្រពងអីចឹងទៅត្រមត្រមញ៉ាំយើងខ្ជិលធ្វើម្ហូបពេកបងខ្ញុំធ្វើម្ហូបមានអីក្រៅពីអឺអូខេផាឡូវអូនិយាយពីផាឡូវវិញហ៎ខ្ញុំធ្វើហ៎មកតែគ្មានបានញ៉ាំកើតទេកើតតែខ្ញុំដល់យើងធ្វើយើងទៅមើលមាត់ហ្នឹងហើយមិនធ្វើឲ្យតែបានគ្មានឆ្ងាញ់ហ៎ជាដាក់ខ្ញុំមកហើយរស់ដោយសារគេទេខ្ញុំខំកន្លែងទេបាទតាំងតាំងស្លោតាំងអត់ចេះហូបដល់ពេលតាំងជ្រក់ដាក់ប្រហោចេះហូបបៀលំអាទេស្លោសាទៅគាត់ចូលសាបឡេសាអនអត់ទៅពេលហ្នឹងឯងទៅពេលមានតែលបហាយ៉ាងចូលមកទៅពេលគឺទៅពេលហ្នឹងវិញបហាយកទៅលបហាសឡក់នោះនេះទៅពេលយកទៅក៏កោបានអត់ដល់គេរហូតទាំងសួរអញ្ចឹងទៅជួចាទៅចឹងតាំងតែប្រែងសួរគេយកស្លោចឹងហើយខ្ញុំចេះថាទៅខ្ញុំមិនដឹងមកបងប្អូនអានបាយតាពេងបោះជប៉ុនដោយអាកោះសោះសោះខ្ញុំគាត់ការលើភ្នំហ្នឹងមាននេះស្អីបាយទៅដល់លើគុកណាហ្នឹងដល់លើគុកដល់ពេលកាច់ទៅឆាច់ឆាច
បើឆ្ងាញ់ follow មួយផងខ្ញុំខ្លះខ្លះមកដែរតែជ្រុលហើអញ្ចឹងគឺហូបជាមួយនឹងអីហូបជាមួយម្រេចហើយអត់មួយទៀតតែហូបមួយជ័យផងទៅពេលហូបមួយជ័យមែនបងប្អូនបងប្អូនមើលតែចាំខ្ញុំដឹងហើយថាឆ្ងាញ់ឆ្ងាញ់ខ្ញុំទៅអស់មកតែទុកឲ្យគិតដែរចាំឡើយអេតំពោះបានថតវីដេអូនេះយឺនេះបើនៅក្រៅហ៎តែ2នាទីមិនទីកន្លះខ្ញុំពីយើងបាយអត់ដឹងម៉េចទេគ្រាន់តែខ្ញុំលេបបាត់គេថាតា2ខ្ញុំអត់ចេះសាំញ៉ាំអត់តា2ហ៎ដល់អត់វិបាយគ្នាលើគឺបាយគ្នាលើគឺតៃគាត់ថាសាអួលដែរមកខាងខាងណាបងប្អូនកុំភ្លេចជួយ follow share comment មកចាំបានហូបអីលើក្រោយ comment មកចាំឲ្យគាត់ធ្វើឲ្យហើយខ្ញុំអ្នកភ្លុកអេចាអូខេអូខេតែ complete follow អរគុណបងប្អូនសម្រាប់ការទស្សនាបាទអរគុណបើពេញចិត្តខ្ញុំផ្លេចជួយ like ជួយ share ម្នាក់ផងសូមអរគុណ bye bye bye